លោកគ្រូជួយបង្កើត page ផ្ទាល់ខ្លួនឲ្យខ្ញុំមួយមកទុកគ្រាន់រកស៊ី OK បងបង្កើតជូនបានបងអត់ចង់បានអញ្ចឹងបងណាបង្កើតជូនបងប្អូនយើងច្រើនហើយបង page បែបអាជីវកម្មហ្នឹងបងតំណែងឬក៏សេវាកម្មហ្នឹងបងតែបងជួយបញ្ជាក់ផងណាបងបងរកស៊ីហ្នឹងរកស៊ីអ្វីដែរអញ្ចឹងបងព្រោះមុខរបរអាជីវកម្មការងារហ្នឹងវាមានច្រើនបងអាចជាតំណែងផលិតផលអីវ៉ាន់ឬក៏សេវាកម្មអញ្ចឹងបងបងបញ្ជាក់ផងមកដើម្បីគូធ្វើការរៀបចំទៅឲ្យចំគោលដៅជូនអញ្ចឹងបងណាតបនឹង comment បងប៊ុនធឿបពីខាងព្រៃវែងពីខាងភ័យណាគាត់ comment លោកគ្រូណាបងរៀបចំជូនបានបងចន្លោះ3ថ្ងៃណាបងឯកសារឃោសនាសុំទី1គឺតែញ៉ាំបានឬក៏ប៉ាសពតបងប្អូនយើងទូទៅក៏បានដែរមិនមែនតែបងណាឲ្យឲ្យតែចង់បានពីលោកគ្រូល្អស្តង់ដារគឺបានណាបងតែបានក៏ប៉ាសពតមួយមកហើយនឹងលេខទូរស័ព្ទមួយខ្សែអាស្រ័យឋាននៅបច្ចុប្បន្នហើយនឹងជួយបញ្ជាអំពីការងារចឹងមកហើយនឹងទៅថតមួយចំនួនមកចន្លោះ3ថ្ងៃបងហើយមួយទៀតក្រៅពីការរៀបចំលោកគ្រូនឹងមានការបង្រៀនបន្ថែមបងម្ចាស់ហ្នឹងណាបងចេះកាន់ page ចេះគ្រប់គ្រងចេះផុសចេះបង្ហោះចេះប៊ូចេះបង្ហោះគឺគេទៅគឺមួយសិតមួយឈុតជូនណាបងអរគុណ។